លោកកុលបញ្ញានៅពេលដែលរដ្ឋាភិបាលព្យាយាមលាក់ព័ត៌មានព្យាយាមបិទបាំងព័ត៌មានប្រជាពលរដ្ឋកាន់តែរងគ្រោះប្រជាពលរដ្ឋកាន់តែរងទុក្ខវេទនាប្រជាពលរដ្ឋកាន់តែជួបការលំបាកនៅបញ្ហាជីវភាពនៃការរស់នៅប្រចាំថ្ងៃជាពិសេសបញ្ហាសុខភាពផ្សេងៗក្រៅពីបញ្ហាជំងឺកូវីដ-19ហ្នឹងគាត់អ្នកខ្លះឈឺទឹកនោមផ្អែមអ្នកខ្លះឈឺជំងឺលើឈាមឈឺស្លាក់ដៃស្លាក់ជើងឈឺជំងឺផ្សេងៗទៀត ដូច្នេះបើសិនបើជាមានការបិទគប់កាន់តែខ្លាំងដូច្នេះតើលោកគិតថាចរន្តសង្គមនឹងវាអាចនឹងមានការប្រែប្រួលបែបណាដែរទៅក្នុងពេលដ៏ឆាប់ខាងមុខនេះបាទបើជាប្រដ្ឋនឹងមានការខឹងសម្បាហើយបើជាប្រដ្ឋនឹងមិនគ្រប់គ្រងរបៀបនយោបាយធ្វើនយោបាយបែបនឹងទេអញ្ចឹងហើយបានជារឿងធ្វើមជ្ឈបាយនៃវិធានការបែបនេះគឺថាមិនមែនជាវិធានការត្រឹមត្រូវទេគឺថាជាវិធានការប្រាអេយ្យបត ក្រាបការប្រយ័ត្នមកដែរថាគម្រាមគឺថាមិនមែនជាវិធានការដោះស្រាយបញ្ហាកូវីដនឹងត្រឹមត្រូវហើយខ្ញុំគិតថាហើយបើសិនជារឿងនឹងនៅបន្តយ៉ាងទៀតវាអាចដុតកម្ដៅណាដុតកម្ដៅទៅអ្នកដែលមានផលប៉ះពាល់ផ្ទាល់នឹងអញ្ចឹងហើយបានជាឃើញជាប្រដ្ឋខ្លះក៏ពេលបិទជិតអញ្ចឹងគាត់ក៏ខឹងសម្បាគាត់ចេញមកតវ៉ាទាំងថា ថយតាមទៀតណាក្នុងរឿងបញ្ហាឆ្លងអីហ្នឹងគាត់ថាទេគាត់ចង់បានច្បាស់លាស់ថាជួយអាហារគាត់យ៉ាងម៉េចគាត់មិនអាចចេញទៅផ្សារគាត់គ្មានចំណូលគាត់គ្មានអីយ៉ាងទៅអាហ្នឹងតែនេះហើយទៅចោតជាប្រដ្ឋលក់ចុះអឡូវជីវភាពម៉េចនៅក្នុងស្រុកនៅពេលកន្លែងបិទជិតហ្នឹងគ្មានចំណូលគ្មានអីហ្នឹងហើយគាត់ថាគ្នាមានលុយមានកាក់គ្រប់គ្រាន់ហើយយកចំណួយយើងយកទៅលក់អាហ្នឹងអាហ្នឹងវាទីថាវា អ្នកយកបាយនឹងនិយាយចឹងទៅកើតតែគ្នាវាក្រីក្រគ្មានបាត់ចំណូលហើយពេលមកគឺថាបានចំណួយខ្លះកន្លែងខ្លះចែកដល់គ្នាយកទៅលក់ចុះប៉ុន្តែក៏ដើម្បីជីវភាពជាក់ស្ដែងនឹងទីនោះដែរព្រោះគ្នាត្រូវការនោះលុយខ្លះដើម្បីនោះទៅបង់ថ្លៃភ្លើងថ្លៃទឹកថ្លៃអីនោះព្រោះវាបាត់ចំណូលទាំងអស់ហើយទៅនឹងរដ្ឋអត់មានការទទួលខុសត្រូវយកតំណាចបិទអត់ខ្វះការទទួលខុសត្រូវហើយការដោះស្រាយមួយដែលធ្វើឲ្យ ធ្វើឲ្យមើលទៅឃើញសំហេតុសំផលអត់ទេធ្វើតែច្បាប់ដាក់ទោសដាក់វិន័យប្រើកម្លាំងទ័ពប្រើអីចឹងតែប្រើតែអេយ៉ាបតហ្នឹងខ្ញុំមើលទៅអេយ៉ាបតហ្នឹងតាំងពីតាំងពីទូសវត្ស 80%ដល់ឥឡូវហ្នឹងគឺថារបៀបតែអញ្ចឹងរបៀបតែយកទៅប្រើតែកម្លាំងគឺនៅក្នុងប្រភេទខ្លាចមកខ្លួនប៉ុន្តែទៅចាំណាស់កាលណារឿងហ្នឹងកាន់តែធ្វើទៅខ្ញុំថាអាចមានបញ្ហាកំហឹងហ្នឹងគួរឲ្យព្រួយបារម្ភពីប្រជាពលរដ្ឋមក